សួស្តីបាទយើងចូលមកកានបង្គំនីតិបងសែនបាទគេថា benzene ring ជាងបងសែននឹងយើងចំណាំមើលគឺមានសម្ពន្ធសំទោសមានវង6វងនៃកាបូន6បាទគេថាបាទវងនៃកាបូន6បាទដែលមានបាទមានសម្ពន្ធ2ជាន់ឆ្លាស់គ្នា3បាទគឺជាវងបងសែនបាទគឺជាវងបងសែនបាទអញ្ចឹងឈ្មោះរបស់បងសែនគឺមានឈ្មោះថាបងសែននឹងតែម្ដងបាទ benzene បាទហើយបើសិនយើងហៅវាជាខ្សែខ្នែងវិញបើសិនវាជាខ្នែងអាគឺយើងហៅវាថា phenyl បាទឬក៏ phenyl បាទ phenyl គឺផដាក់ស្រៈ a បាទ no ដាក់ស្រៈ e ដាក់ low បាទ phenyl អូទេហោះយើងវងតតេចឹងគេហៅថាបងសែនបាទហើយនៅពេលដែលមានកាបូន1មានកាបូន1អញ្ចឹងបាទគឺមានខ្នែងកាបូន1បាទកាលណាមានខ្នែងកាបូន1អញ្ចឹងយើងហៅវាថាមេទីលបងសែនមេទីលបងសែនឬក៏ឈ្មោះគេហៅ commercial ឈ្មោះសម្រាប់ទូទៅដែលគេប្រើទូទៅនឹងឬក៏ប្រើនៅក្នុងកន្លែងលក់សារធាតុគីមីគេប្រើថា toluene បាទtoluene បាទហើយបើសិនជាវាមានគេហៅថាខ្នែង2ចេញពីវងនឹងយើងត្រូវហៅបុព្វបាទវាថាយើងហៅបុព្វបាទបើសិនជាខ្នែងកន្លែងនេះបាទកន្លែងនេះគឺ auto បាទខ្នែងកន្លែងនេះគឺ meta បាទហើយខ្នែងកន្លែងនេះគឺ para បាទអញ្ចឹងដោយសារយើងមើលរូបមន្តជាក់ស្ដែងនឹងរូបមន្តជាក់ស្ដែងហ្នឹងគឺនៅទីតាំងទី4ទី4បាទគឺតទីតាំងផ្ទុយគ្នាហ្នឹងទី1ទី1 2 3 4បាទទីតាំងទី4គឺយើងហៅវាថាប៉ារ៉ាត្រូវអត់បាទដូច្នេះយើងអាចហៅប៉ារ៉ាក៏បានគឺយើងអាចបង់លេខក៏បានបើបង់លេខ1 2 3 4បាទអញ្ចឹងទីតាំងទី2អូតូទីតាំងទី3មេតាទីតាំងទី4គឺប៉ារ៉ាបាទដូច្នេះយើងអាចហៅថា14បាទឌីមេទីលដែលថាវាជាខ្នែងជាមួយនឹងមេទីលបាទឌីមេទីលបងសែនបាទ12ដីមេទីលបេនស៊ីនឬក៏យើងហៅមួយថាប៉ារ៉ាដីមេទីលបេនស៊ីនមានន័យថាជាថាកាលណាវាមានខ្នែង2អញ្ចឹងយើងអាចហៅថាអូតូមេតាប៉ារ៉ាបានបាទយើងមិនបាច់បញ្ជាក់ទីតាំង14ទេអូខេចំពោះប្រតិកម្មវិញ reactivity វិញសកម្មប្រតិកម្មគីមីរបស់វាវិញគឺបាទអាចចូលរួមក្នុងប្រតិកម្មថាប្រតិកម្មបង្កើតខ្នែង substitution reaction នេះបាទគឺអាចជាប្រតិកម្មគេហៅថាប្រតិកម្មជំនួសបាទ nucleophil aromatic បាទ electrophilic aromatic substitution គឺជាប្រតិកម្មជំនួស aromatic nucleophil បាទឬក៏ electrophil ឬក៏ nucleophil បាទអញ្ចឹងវាចូលរួមប្រតិកម្មទាំងពីរនឹងពីព្រោះបងស៊ីនមានលក្ខណៈជា nucleophil គឺសម្បូរទៅដោយអេឡិចត្រុងបាទ
គឺប៉ុន្តែវាមានលក្ខណៈប្រតិកម្មវាទៀបជាងអាល់សែនធម្មតា normal alkene គឺប្រតិកម្មវាអាចទៀបយើងដឹងហើយវាជាអាល់ស៊ីនពីព្រោះវាមានសម្ព័ន្ធពីរជាន់បាទប៉ុន្តែ reactivity របស់វាគឺទៀបជាងដោយសារតែមានគេហៅថា stabilize វាគេហៅ aromatic stability បាទកាលណាវាជាពពួកសមាសធាតុប្រហើរគឺមានលក្ខណៈស្ថេរភាពជាងគឺមិនងាយរងប្រតិកម្មទេបាទអញ្ចឹងដោយសារតែ aromatic city aromatic stability របស់វាបាទគឺធ្វើឲ្យវាមានប្រតិកម្មទៀបជាងអាល់ស៊ីនធម្មតាបាទអញ្ចឹងមានរៀនបងសែនយើងខ្លីៗតាម